បាទកាលពីថ្ងៃទី5ខែវិច្ឆិកាម្សិលមិញកងកម្លាំងក្រុមបង្ក្រាបនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានបើកប្រតិបត្តិការបង្ក្រាបទីតាំងលបែងស៊ីសងអាប៉ោង លោកឈឿងកឹមសុងមេក្រុមបង្ក្រាបខេត្តបានឲ្យដឹងថាទីតាំងទាំងពីរកន្លែងនោះទីមួយស្ថិតនៅក្នុងភូមិតាក្រុកខុំប្រែងស្រុករតនមណ្ឌលមានម្ចាស់ឈ្មោះឡាតសាវុនអាយុ49ឆ្នាំនិងទីពីរទីតាំងស្ថិតនៅភូមិអូខុំបិជ្ជិនដាស្រុកភ្នំប្រឹកមានម្ចាស់ឈ្មោះតួអាយុ45ឆ្នាំ លោកឈឿងកឹមសុងបានបន្តថាទីតាំងលបែងស៊ីសងអាប៉ោងបៀទាំងនេះគឺបានលួចលេងហើយការចុះបង្ក្រាបនេះគឺមានក្រោយពីមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋទើបលោកឧត្តមសេនីយ៍ត្រីសរទេសស្នងការនគរបាលខេត្តបាត់ដំបងបានដាក់បញ្ជាឲ្យលោកដឹកនាំកម្លាំងចុះទៅធ្វើការបង្ក្រាបភ្លាមៗការចុះប្រតិបត្តិការនេះកម្លាំងរបស់លោកបានដកហូតម៉ូតូចំនួន 4 គ្រឿងចានបាញ់អាប៉ោងចំនួន 2 និងសម្ភារៈកម្រាល 2 មួយចំនួនទៀត បច្ចុប្បន្នអ្នកញៀននឹងលបាយស៊ីសងទាំង 12 នាក់រួមទាំងវត្ថុតាងត្រូវបានសម្បត្តិកិច្ចកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមផ្លូវច្បាប់